ตายุติทัวรื้อนิตอนภิบអ្នកស្រីពិសិដ្ឋពីលីកាគឺជាតារាសម្ដែងភាពយន្តនិងជាគ្រូរបាំដ៏មានប្រជាប្រិយភាពមួយរូបនៅក្នុងប្រទេសកម្ពុជាអ្នកស្រីកើតនៅឆ្នាំ1965នៅទីក្រុងភ្នំពេញមានឪពុកឈ្មោះមេងមូនីនិងម្ដាយឈ្មោះអុកហាលបានស្លាប់ក្នុងរបបខ្មែរក្រហមនិងមានប្អូនស្រី2នាក់អ្នកស្រីពិសិដ្ឋពីលីកាគឺជាសិល្បករនីដែលមានពហុជំនាញដ៏កម្រមួយរូបនៅកម្ពុជាអ្នកស្រីគឺជានាតការីរបាំព្រះរាជទ្រព្យបានទទួលការបណ្ដុះបណ្ដាលពីសាកលវិទ្យាល័យវិចិត្រសិល្បៈដោយមានរូបសម្រស់ស្រស់ត្រកាលពីធម្មជាតិជាតារាឯកភាពយន្តនិងជាតួសម្ដែងខារ៉ាអូខេដ៏ពេញនិយមលើសពីនេះអ្នកស្រីក៏ចេះច្រៀងនិងទទួលបានការគោរពស្រឡាញ់ពីមហាជនផងដែរអ្នកស្រីពិសិដ្ឋពីលីកាត្រូវបានខ្មាន់កំភ្លើងបាញ់ចំនួន3គ្រាប់កាលពីថ្ងៃទី6ខែកក្កដាឆ្នាំ1999នៅម្ដុំផ្សារអូរីសីក្រុងភ្នំពេញគ្រាដែលលោកស្រីឈរជាមួយក្មួយស្រីអាយុ7ឆ្នាំកំពុងទិញកង់ហើយលោកស្រីបានទទួលមរណភាពនៅថ្ងៃទី13ខែកក្កដាឆ្នាំ1999ដែលប្រជាពលរដ្ឋខ្មែរហៅមរណភាពរបស់អ្នកស្រីគឺជាការបាត់បង់ធនធានជាតិមួយដ៏កម្រតើអញ្ញាធោពិតជាខ្វះសមត្ថភាពឬមួយអ្នកសម្លាប់អ្នកបញ្ជាឲ្យសម្លាប់គឺជាអ្នកមានអំណាចនៅក្នុងករណីបាញ់សម្លាប់អ្នកស្រីពិសិដ្ឋពីលីកានេះដែរត្រូវបានទស្សនាវដ្ដីមួយឈ្មោះថា Express បានដាក់ចំណងជើងជាភាសាបារាំងថា Révélation si en crime état ដែលប្រែថាការលាតត្រដាងនៅឧក្រិដ្ឋកម្មដែលបង្កឡើងដោយភ្នាក់ងាររដ្ឋបានចុះផ្សាយនៅថ្ងៃទី7ខែតុលាឆ្នាំ1999បានសរសេរចំចំថាលោកស្រីប៊ុនរ៉ានីភរិយាលោកហ៊ុនសែនគឺជាអ្នកបញ្ជាឲ្យសម្លាប់អ្នកស្រីពិសិដ្ឋពីលីកាទស្សនាវដ្ដីហ៊ានចុះផ្សាយបែបនេះដោយឯកលើផោះតាងមួយចំនួនមានដូចជាសៀវភៅកំណត់ហេតុរបស់អ្នកស្រីពិសិដ្ឋពីលីការៀបរាប់រឿងរ៉ាវស្នេហារវាងនាងជាមួយលោកហ៊ុនសែនកំណាប់ស្នេហាសរសេរដោយលោកហ៊ុនសែនផ្ញើទៅអ្នកស្រីពិសិដ្ឋពីលីកាដែលទស្សនាវដ្ដីអះអាងពិតជារបស់លោកហ៊ុនសែនមែនបន្ទាប់ពីទស្សនាវដ្ដីបានផ្ទៀងផ្ទាត់ជាមួយនឹងសំណេរដតីទៀតរបស់លោកហ៊ុនសែននៅក្នុងសៀវភៅកំណត់ហេតុដែលគេអះអាងថាជាស្នាដៃរបស់អ្នកស្រីពិសិដ្ឋពីលីកាបានសរសេររៀបរាប់លម្អិតអំពីស្នេហារបស់អ្នកស្រីជាមួយលោកហ៊ុនសែនពីការបែកបាក់ស្នេហាពីលោកហ៊ុនសែនវិញព្រមទាំងសរសេររៀបរាប់ពីការគំរាមកំហែងដល់ជីវិតពីសំណាក់លោកស្រីប៊ុនរ៉ានីហ៊ុនសែនផងដែរនៅក្នុងសៀវភៅកំណត់ហេតុដដែលនេះក៏រំលេចនៅការរៀបរាប់ឈ្មោះលោកហុកឡុងឌីគឺជាតួអង្គសម្របសម្រួលស្នេហារវាងអ្នកស្រីពិសិដ្ឋពីលីកាជាមួយនឹងលោកហ៊ុនសែននិងអ្នកនាំសារផ្ដាច់ស្នេហ៍ក្នុងរឿងរ៉ាវស្នេហាត្រីកោណអ្នកស្រីពិសិដ្ឋពីលីកាលោកហ៊ុនសែននិងលោកស្រីប៊ុនរ៉ានីផងដែរនៅថ្ងៃទី6ខែកក្កដាឆ្នាំ1999អ្នកស្រីពិសិដ្ឋពីលីកាក្នុងវ័យ34ឆ្នាំត្រូវគេបាញ់ចំ3គ្រាប់មួយគ្រាប់ធ្លាយពីឆ្អឹងខ្នងទៅពោះ2គ្រាប់ទៀតបៀងជាប់នឹងឆ្អឹងខ្នងអ្នកស្រីត្រូវបងប្អូនដឹកទៅព្យាបាលនៅមន្ទីរពេទ្យកាឡាម៉ែតជាបន្ទាន់គឺពីកន្លែងកើតហេតុទៅមន្ទីរពេទ្យនេះហើយដែលក្មួយស្រីរបស់អ្នកស្រីបានរងរបួសដៃនិងគេងទន្ទឹមជាមួយអ្នកស្រីក្នុងរថយន្តដែលអះអាងប្រាប់ទស្សនាវដ្ដី Express ថាអ្នកស្រីពិសិដ្ឋពីលីកាខំប្រាប់នាងថាលោកស្រីប៊ុនរ៉ានីហ៊ុនសែនជាអ្នកទទួលខុសត្រូវក្នុងការបាញ់ប្រហារនេះការរៀបរាប់ក្មួយស្រីអ្នកស្រីពិសិដ្ឋពីលីកាស៊ីសង្វាក់គ្នាទៅនឹងការអះអាងរបស់លោកហេងពៅអតីតស្នងការនគរបាលរាជធានីភ្នំពេញនៅក្នុងបទសម្ភាសន៍ដាច់ដោយឡែកមួយជាមួយនឹងទស្សនាវដ្ដី Express នៅក្នុងបទសម្ភាសន៍ដោយឡែកមួយជាមួយទស្សនាវដ្ដី Express លោកហេងពៅបានបញ្ជាក់ថារឿងរ៉ាវអំពីលោកជំទាវប៊ុនរ៉ានីជាអ្នកបញ្ជាឲ្យគេសម្លាប់អ្នកស្រីពិសិដ្ឋពីលីកាគឺជារឿងពិតលោកហេងពៅប្រាប់ទស្សនាវដ្ដី Express ថាក្នុងនាមជាអ្នកស្រាវជ្រាវឧក្រិដ្ឋកម្មកម្រិតធ្ងន់លោករកឃើញថាដំបូងឡើយលោកហុកឡុងឌីមានទំនាក់ទំនងជាមួយអ្នកស្រីពិសិដ្ឋពីលីកាបន្ទាប់មកលោកហុកឡុងឌីក៏ណែនាំលោកស្រីពិសិដ្ឋពីលីកាទៅលោកហ៊ុនសែនលោកហេងពៅបានបញ្ជាក់ប្រាប់ទស្សនាវដ្ដី Express បន្តថាពេលរឿងនេះលេចឮដល់លោកស្រីប៊ុនរ៉ានីហ៊ុនសែនលោកស្រីខឹងជាខ្លាំង
ลูกหกลองดีสัญญาหนึ่งลูกใส่บนรณีถาขลุ่นหนึ่งบำใบเนี่ยใส่ปีเสร็จปีละกาปีลูกฮอนเซนวิ่งออกบ้านลูกเฮงเปิ้ลบานพระดอบสมเพียเอาตัวสนามได้เอ็กซ์เพรสกาปีขายใส่ฮะชั้นน้ำปีปอมประมุ่ยเกลียดได้ลูกเตร็ดบานเกิดดอกดำในสับไงนี้ลูกเฮงเปิ้ลกำปองจอบคมแขนเนปุ่นตะนีเกียบไรซอใบมาภัยมวยชนามกันลองพอดเตอร์ให้ก็ด้อยปนตายยุติท้อสำหรับเนี่ยใส่ปีสัตปีลิกาเนื้อมันตอนเมียนปนเลยเนี่ยได้ดังเรื่องราวปิดเพียชราเนื้อเมียนชีวิตในล้อยขนงจมนอมนุเนี่ยคลาเตอร์จบคมแข็งเนี่ยคลาเตียกิจตะรัวเนื้อกราโปรเตสมันตอนเฮียนเชิงมุกในใหญ่กาปัดดำใบเรศาสวัสดิ์เพียบต่อคล้วนนังกลัวแสขนงขณะได้เนี่ยแปะปอนขนงเรื่องคิดกรรมนี้มวยจมนวลกลมปงเมียนอำนาจเป็นได้ในล้อยสัญญาอรบอนเนสไรปิสต์ปิลิกาสัจจาท้าทั้งไงนามวยปุกกวดนำเมียนออกกะไอเลียตรดังเนื้อเรื่องแรกเนียเนียเปะปอนตะนังคิตกรรมนี้เอาซาทีระเนจจนบานดังได้ตัวดังใบปะดอยุติท้อจนลกไรปิสต์ปิลิกาบัตัวใบคิตกรรมนี้กันลองเตจียงมาภัยมวยชนามให้กอดด้อยก้าวเวกมุกรคิตกอหนังเนี่ยเปะปอนยกมาปะดอนติโตเนื้อแต่เมียสระสำคัญดังใบปะดอยุติท้อดอกกลัวซาจนรองกลัวนังบรรจับนิกต้อนอภิบยังเตร่บรรจบบัพทวานิต้อนอภิบดอยการรุมเล็กในการซับไซส์ได้ปีการรุมลบสัตว์มนุษย์เชี่ยประจำบรรทบซับไซปอร์เมียนปัดบรรทบฮีนิเยกาปัดอัมปีตุงเวอร์อักระระบบเนกันอมนัดให้บังฮันปีจนรุมลบสัตว์มนุษย์จนปรับประอำเภอปุกรลุ้ยให้บรรทบยุทธนีกาโจรุ่มยังสักกัมในขนมกาต่อว้าดำใบนอมมกในกาพลาพโดประชีพประวัติขมายนักสกรรมจนสัตว์มนุษย์บรรทออรุมคณีรุมละก้ารุมหลบสัตว์มนุษย์ดำใบชิกาปรมเมียนดอนเนรุมหลบสัตว์มนุษย์นักดำใบตบสกัดนักอำเภอนิตอนอภิบได้จนละเมอฉบับเจ๊ตายรวยคลวนยังชื่อเจ๊แท้จนได้ประพฤติอำเภออักระบังบ่อรุมหลบสัตว์มนุษย์นักอำเภอปุกรลุยดอยจังเนื้อประเทศกัมพูชีคือเจ๊มันพอดปีกาโน้มคล้วนมากัดโตทั้งไงนามวยเจ๊ชื่อปุ่มขันยืงรวมคณีบรรจับในตอนอภิบดำใบยุติธรรมในกัมพูชี